ឧទាហរណ៍មាន2ណាកហើយនឹងខកយើងនេះមានដកហើយនឹង បូ បូកអានេះមានបូកហើយដកហើយបូកទៀតណាវិធីចម្រងចេះយើងអត់មានអីត្រូវពិបាកទេយើងធ្វើតាមតំណាក់កាលវាមកវាឃើញសញ្ញាអីធ្វើសញ្ញានឹងសិនមកឥឡូវឧទាហរណ៍លេខកនេះអានេះតួទីទីម៉ានទី1យើងទៅសេសិនមកណាទៅសេតួទី1សិនមកនេះ525បាទសញ្ញាអីនេះ ដ ដកជាមួយនឹងម៉ាន 73 បាទ73គេយើងដកនេះសិនមកណាដកសិនមក5ដក3បាន សពី សល់2ទៅសេលេខ2ដល់ពេលអានេះ ខ្ចី 2នេះដក7អក្សរយើងខ្ចីពី5 5គេខ្ចីអស់ហើយនៅសល់គេប៉ុន្មាន 4 4អានេះបាន10ប៉ុន្មាន 2 12ដល់12ដកនឹង7 ស5 បាទសល់5តមកទៀត4នេះអត់មានអីដកទេធ្វើម៉េច ទលា ទលាក់ចុះណាបន្តមកទៀតសញ្ញាអីនេះសញ្ញាអីនេះ បូ បូកយើងយកមកដាក់បូកបូកនឹងប៉ុន្មាន 52 52មកដាក់មកឡាប់បូក2បូក2បានប៉ុន្មាន4អា5បូក5 10សរសេរលេខមក0ត្រាទុ1តោះ4 4នឹងត្រាទុ1នេះ 5 បាន5ណាយើងចម្លើយយើងឃើញ504 4 អានេះកចុះបើមានបូកមុនចេះយើងធ្វើម៉េចចុះ បូ បាទយើងធ្វើបូកសិនមកតួទី1ប្រហែលនេះ600អានេះខ638 38 បូកនឹងប៉ុន្មាន បូនឹង 705មកយើងបូក8បូក5 13 13ទៅសេលេខ3ត្រាទុក1នៅលេខ3តោះ3បូក0 អត់កើត 2មិនថតកើតបាន3បាន3បូកនឹងត្រាទុក1ទៀត 4 4សរសេរលេខ 4 4 6បូក7បានប៉ុន្មាន6បូក7 13 បាន13សរសេរលេខ13មកសេរលេខ13រួចហើយយើងដាក់សញ្ញាអីនេះដកដាក់ដកមកវិញមកដកនឹងប៉ុន្មាននេះ 4 4ណានេះ100 74 អា74អញ្ចឹងគ្រូសេលេខ4មុនណាដើម្បីកុំឲ្យខុសផ្ទាល់4មកទៀតនេះ7មកទៀតនេះ 1 1អាមក4ដកនឹង4កើតអស់សំទោស3ដកនឹង4កើតទេ អត់ខ្ចីពី4 ចែកពី4អានេះបាន13អានេះនឹងសល់ប៉ុន្មានសល់3មែនទេតោះ13ដក4 4 បាន9អានេះ3នេះដក7កើតអត់អត់ចែកទៀតណា3នៅសល់2អានេះបាន10 13 13ដកនឹង7មកបាន6អា2ដក1ដល់បាន 1 1អា1នេះមានអីដកអត់ លា ទំលាករួចហើយសញ្ញាអីទៀតនេះញ៉ាអីទៀតបូកដាក់បូកទៀតបូកនឹងបាន95មកអាចលៀនតិចណាដោយសារវាចាក់ណាបាទមក5បូកនឹង9នេះ9បូក5នេះ 14 បាន14សរសេរលេខ4ត្រាទុកណា 1 1នេះតនេះ6បូក9ដល់ប៉ុន្មាន15មែនអត់15បូកត្រាទុក1ទៀត 11 សេលេខ6ត្រាទុក1 1បូកនឹងត្រាទុក1នេះ បាន2 បាន2 1នេះមានអីបូកអត់ លាកចោល ទម្លាក់ចុះអញ្ចឹងអានេះចម្លើយយើងឃើញបាននេះ 1264 64មិនដែរទឿនអត់ទឿនហើយ